នេះគឺហៅថាទឹកធ្លាក់ប្រកបវិលធ្លាក់ស្អាតណាស់ពុះជាងក្នុងកលែនទៀតសំតខែនេះទឹកមិនទៅសម្បូរផងទឹកសម្បូរវិញអូត្រាក់ស្អាតណាស់ចូលទៅទីទួលបរបរហ្វលបពកបរហ្វល